คนื้อคือยังนะโอเคสุดสัปดาห์คือยังจังนักน้องวิดโอนี่คือขยมนั่งบังฮันคือมาแทนเตี้ยตอนแต่นั่งการอัปโหลดไฟล์โดยยังจะทำบูตองนั่นคือยังอ่านอัปโหลดไฟล์บางจราจรยังนะโปรดทราบแต่ปัจจุบันเอาไว้ได้ยังเคยคือยังอ่านอัปโหลดบางแต่ไฟล์แต่มวยกดยังมาอ่านอัปโหลดบางไฟล์จราจรตีโอเคนั่งไงจังแต่ไม่อ่านอัปโหลดไฟล์จราจรคือยังถึงการประกาศใน endpoint มือเทียบสมัยประเภทแก่ฮะท่า batch upload file จราจรอย่างนั้นนะโอเคนั่นไงจังยมถือการประกาศ endpoint มือเทียบสมัย batch upload นั้นจังยมอาจเพื่อการมือยม copy ภาพเต้สำหรับ control สำหรับ endpoint มือนี้พอต่อมาคือยมขอนแต่เราไทยทอมติ่งตัวเตอร์โดยเฉพาะในยมดาท่า batch uploadโอเคบัญชีในทางการอัปโหลดไฟล์จราจรในรีเควสต์แต่มวยจังอันนี้คือยกส่งโดดัก endpoint for user upload upload for batch upload file for user upload record upload file ใช่มั้งท่านก็มาใหญ่ๆเชิญโอเคนั่งไงหายอย่างนี้ยังส่งดู endpoint บัตรสัญญาคือยังดู endpoint จะการนั่นนะผมรู้สึกแต่ยังมันอาจไปการ endpoint ปีโดยคณิบาลเด้ไม่นะชั่วโมงอาจจะ endpoint โดยคณิลูตราแต่ประเภท method นี้เซ็งคณิแต่บัตรสัญญา method นั้นวิโดยคณิคือยังอาจจะบานเด้จังอันนี้ส่งดับ batch upload จังจ้ะโอเคนั่งไงหายอย่างนี้คือยังตัวประเภทตันในชีอะไรไว้นะโอเคហើយមើលអានេះគឺខ្ញុំសូមដាក់វាមាន S ទៅដើម្បីបញ្ជាក់ថាអាចអាប់ឡូតហ្វាបានច្រើនអញ្ចឹងណាអូខេហើយអានេះគឺខ្ញុំសូមដាក់វានៅក្នុង list របស់ចារបស់ YouTube នេះអូខេហ្នឹងហើយដាក់ប្រព័ន្ធហ្នឹងហើយសម្រាប់នេះយើងដាក់ file នេះចូលមកអូខេអញ្ចឹងនេះ error ដោយសារតែអានេះវាអត់ស្គាល់ประเภทไฟล์จีนลิ้งเฮ้ยไม่ได้เป็นสกอร์ไฟล์แต่มวยของอัปโหลดนี้นั่นไงจังแต่ใบอันเพิ่มมวยทิศคือยื่นเถื่อการประกาศในฟังก์ชันมวยทิศดาท่า return ท่าที่ void ให้ batch upload จังเตอร์ให้ยืมตัวเวชี multiple file ประเภทเชียร์เร่ให้หน้าไฟล์มันเอ็กซ์จังเตอร์นี่ประมาณนั้นให้ยืม copy ผ้าโจทย์การ controller บนย่อมដាក់ចូលវិញទៅហើយបាត់ឃើញអត់ញ៉ាំទៅអត់មានច្រើនទេតែប៉ុណ្្នឹងហើយបន្តទៅមុខទៀតក៏ប៉ុន្តែនេះយើងបានប៉ុណ្្នឹងហើយយើងគ្រាន់និយាយទៅយើងមានប្រភេទអានេះហើយអានេះហើយត្រង់នេះយើងមាន serve multipath file ហើយត្រង់អញ្ចឹងយើងគ្រាន់តែ loop អានេះមកណាយើង loop មកអូខេខ្ញុំអាចប្រាប់ប្រា loop ខ្ញុំភ្លេចទៀតខ្ញុំនិយាយមែនខ្ញុំអត់ចាំទេព្រោះសារតែខ្ញុំអាចនិយាយបានថាខ្ញុំសេច្រើនខ្ញុំសេតែខ្ញុំសរសេរច្រើនតកតងទៅនឹងគេហៅថាភាសាហងខ្ញុំធ្វើការជាមួយនឹង TypeScript ហើយពេលខ្ញុំបរិញ្ញាបត្រហ្នឹងខ្ញុំបរិញ្ញាបត្រ Java ហើយខ្ញុំក៏ត្រូវបរិញ្ញាបត្រ Laravel ទៀតហើយពួក Python វិញខ្ញុំសឹងតែលេងសើចទេប៉ុន្តែនៅត្រូវប៉ះនិយាយទៅពេលខ្លះវិញ volvol ដែរតែអញ្ចឹងអត់ចាំកូដទេអត់ចាំ syntax ទេពេលខ្លះទៅអីទៅឆែកអញ្ចឹងទៅអូខេអញ្ចឹងឥឡូវខ្ញុំដាក់វិជា array អញ្ចឹងអានេះខ្ញុំសុំប៉ុន្តែខ្ញុំចំណាំ syntax តកតនឹងអានេះគឺដូចជាយើងដាក់list អញ្ចឹងឯងដូចជា main list ឯងគឺ multipath file ហើយដាក់ file check 2នៃ file main s នេះนี่ឃើញហ្នឹងនេះក៏តាខ្ញុំចំណាំអូខេគឺបានអញ្ចឹងគឺអាទី1គឺយើងត្រូវការដាក់ប្រភេទតិន័យនៃអា file ទូចនេះអា file អត់មាន s នេះគឺតំណាងឲ្យ file មួយមួយគ្នាយើងអា file មាន s នេះគឺតំណាងឲ្យ file ទាំងអស់អញ្ចឹងនៅក្នុងនេះគឺយើងអាចយើងចង់ call មួយមួយគឺយើង call នេះតែប៉ុន្តែ main call នេះណាអានេះគឺអា array ធំហីហ្នឹងហើយអញ្ចឹងក្នុងនេះក៏មានធ្វើច្រើនតែគឺខ្ញុំគ្រាន់ដាក់ file ខ្ញុំនិយាយ copy ផាស់គ្នាយើងអមេមបាទ copy ផានេះ
អត់មានព្រោះហៅ file ចូលហ្នឹងដឹង file ប៉ុណ្ណឹងដាក់ចូល upload បានភ្លឹបអត់មានអីប្រហាក់អីវែងឆ្ងាយទេអូខេហើយបាត់ហើយណាហើយអត់មានអត់មានច្រើនទេហើយបន្តមកខ្ញុំចាំមើលសិនខ្ញុំចង់ដឹងថាពេលរ៉ាន់ទៅ switcher វាស្គាល់អត់ខ្ញុំខ្លាច switcher វាស្គាល់តាក់តងអានេះខ្ញុំខ្លាចវាស្គាល់អញ្ចឹងសូមរ៉ាន់តិចសិនគឺអានេះខ្ញុំឃើញថាខ្ញុំធ្វើលឿនគឺដោយសារតែខ្ញុំបានសរសេរ function នេះឲ្យស្រាប់ function នេះ save multipart file នេះព្រោះ function ហ្នឹងវាដដែលដែរហ្នឹងណាអត់មានធ្វើអីថ្មីទេហើយនេះគឺខ្ញុំគ្រាន់តែ loop ហ្នឹងដោយសារវាមានច្រើនអញ្ចឹងក៏ប៉ុតទៅពេលដែលឧទាហរណ៍ថាយើងចង់ upload file ច្រើន front end ក៏គាត់អាចធ្វើការប្រើប្រាស់អានេះបានដែរប៉ុន្តែគ្រាន់ថាវា request មកច្រើនដល់ពេកមិនថាខាង front end ក៏គាត់ត្រូវការ loop នៅ file ហ្នឹងដែរ upload មួយចប់ហើយនឹង upload មួយទៀត upload មួយចប់មួយទៀតអញ្ចឹងខ្ញុំចង់ឲ្យមកប្រើអានេះវិញគឺប្រើអានេះ request តែមួយគឺ server អ្នកធ្វើការទាំងអស់អានោះបែបអញ្ចឹងណាអូខេអញ្ចឹងខ្ញុំធ្វើការបើកលើ switcher នេះសិនព្រោះដោយសារតែអាហ្នឹងគឺមើល switcher វិញហ្នឹងគឺ80/api.doc អូខេ load ចូលហើយជប់សិនអូខេនេះ switcher ស្គាល់តែគ្នាយើង switcher ស្គាល់អត់មានបបាក់ទេហើយអានេះវាតាក់ឲ្យយើងស្រាប់ទេណាឃើញ farm and s ដែលយើងកំណត់នេះយើងបានដាក់យើងបានដាក់គឺយើងដាក់ farm and s ហ្នឹងឃើញទេយើងដាក់ farm and s អញ្ចឹងអានេះគឺ request path គឺវាទទួលយក farm farm and s ហើយអានេះ request path វាគឺទទួលយក file អត់ s នេះឃើញខុសគ្នាណាអត់មានដូចគ្នាទេហើយមកសួរថាមកថាខ្ញុំដាក់នេះមាន s អានោះអត់ s គឺដោយសារតែហ្នឹងតេតតនឹងអា plural ឬក៏ singular របស់អង់គ្លេសណាគឺអានេះវាតែមួយអញ្ចឹងអត់មាន s ទេអានេះច្រើនមាន s អញ្ចឹងទៅបែបអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការសាក់តេសសិនតើវាដើរឬក៏អត់អញ្ចឹងខ្ញុំចុច upload នេះមួយសិនហើយខ្ញុំចុចមួយទៀតអូខេចុច execute តើអីតើនឹងចូលឬក៏អត់ទេនេះនេះឃើញឃើញចូលអត់នេះឃើញអត់ហ្នឹងហើយប៉ុណ្ណឹងគឺចាប់អាមីវិញឆ្ងាយតែគ្នាហ្នឹងបែបអញ្ចឹងអាហ្នឹងតេតតទៅនឹងរបៀបនៃការ upload ណាupload ច្រើនគឺតែប៉ុណ្្នឹងអត់មានវែងឆ្ងាយទេហើយយើងអាចធ្វើការជីកលក្ខខណ្ឌបន្ថែមទៀតគ្នាយើងអាចធ្វើការជីកលក្ខខណ្ឌបន្ថែមទៀតដូចជាតាក់ទងទៅនឹងសាយសាយនៃរូបភាពអូខេហើយតាក់ទងនឹងសាយនៃរូបភាពគឺយើងអាចធ្វើការឆិចបានច្រើនអាសាយមិនសាយនៃរូបភាពអាចថាសាយនៃ file យើងចង់ upload ចូលណាអាប់យើងចង់ upload file អីក៏បានដែរតាមចិត្តក្នុងនេះអ្វីខ្ញុំប្រៀននេះគឺគ្នាយើងចង់ uploadfile ប្រភេទអីចូលក៏បានតែតាមចិត្តអត់មានខ្វល់ទេគាត់ថា example របស់ខ្ញុំគឺភាគច្រើនខ្ញុំបង្ហាញតាក់តងទៅនឹង upload រូបភាពអីចឹងណាអូខេអញ្ចឹងមើលខ្ញុំគិតថាអ្វីដែលខ្ញុំអាចត្រូវការធ្វើបន្តទៀតព្រោះសារយើងដូចជា video យើងសល់ម៉ោងដែរអូខេអញ្ចឹងខ្ញុំចង់បង្ហាញគ្នាយើងបន្តិចតាក់តងទៅនឹងអារបៀបនេះក្នុងការ check size សម្រាប់file អញ្ចឹងឧទាហរណ៍ថាការ upload បាច់មួយហ្នឹងគឺយើងអត់ចង់ឲ្យរូបភាពនឹងវាធំជាងប្រមាណគីឡូបៃអញ្ចឹងឬក៏ប្រមាណមេហ្គាបៃអញ្ចឹងទៅព្រោះរសារតេតតទៅនឹងសាយនៃ file ដែលយើងបានបោះចូលមកនេះគឺវាគិតជាទំហំវាគិតជាបៃណាវាគិតជាបៃអញ្ចឹងបើយើងក្រឡេកទៅមើលរូបភាពរបស់យើងខ្ញុំសូមបើកមើលរូបភាពសិនអញ្ចឹង background នេះគឺទំហំ260គីឡូបៃណាអូខេតើវាមានទំហំប៉ុណ្នេះនៃបៃឃើញអត់ឃើញទេណាតិចមើលអត់ឃើញអូខេនេះឃើញទេអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំដាក់ខ្ញុំសាអញ្ចឹងដើម្បីឲ្យឆិចឲ្យដឹងហ្មងឧទាហរណ៍ថាឥឡូវខ្ញុំអត់ example ជាមួយនឹងជាមួយនឹងបៃទេខ្ញុំ example ជាមួយនឹង upload វិញខ្ញុំអាច sample ជាមួយ upload វិញអញ្ចឹងក្នុងនេះខ្ញុំអាចធ្វើការ check ទៅនេះចន្លោះហ្នឹងណាខ្ញុំអាចធ្វើការ check ទៅព្រោះដោយសារយើងអាច get size បានហើយអញ្ចឹងខ្ញុំដាក់បើសិនជា file get size ធំជាងមើលមិញខ្ញុំសូមទៅណាបាត់ហើយមិញខ្ញុំសូម copy អូខេវាគិតជា byte ណាតែអញ្ចឹងឥឡូវខ្ញុំសូមធ្វើការយ៉ាអស្ចារ្យ
no នេះអឺឥឡូវខ្ញុំសូមដាក់ថាអឺខ្ញុំដាក់នេះ5ម៉ានហើយអូខេអញ្ចឹងបើសិនជាធំជាងអឺ20000អឺមែន20000ទេ240000ទេ245000 6726អញ្ចឹងបើសិនជា file មួយធំជាងអឺធំជាងហ្នឹងគឺខ្ញុំស្រួល error ហ្មងអូខេខ្ញុំស្រួល error ថាដាក់ថាអឺ bad request exception ខ្ញុំដាក់ថា file is too large okay ប៉ុណ្ណឹងណា okay ចឹងឥឡូវខ្ញុំស្នាក់ upload អាហ្នឹងមួយទៀត upload នេះវិញព្រោះដោយសារតែខ្ញុំបានឆែកតតទៅក្នុងកន្លែង upload single file នេះចឹងខ្ញុំសុំយកអានេះព្រោះដោយសារអានេះវាទំហំមិនគឺ266 kilobyte ដែលខ្ញុំដាក់មិញគឺ250ជាងបើសិនជាធំជាង250ហ្នឹងគឺអត់ឲ្យទៅមុខទេឃើញឃើញ file is too large ឃើញហ្នឹងយើងអាចឆិចបានអញ្ចឹងណាអូខេអាហ្នឹងតេតតទៅនឹងរបៀបនៃការចង់ឆិចនៅក្នុង function របស់យើងមួយមួយឬក៏មានមួយរបៀបទៀតគឺយើងប្រើប្រាស់ spring security អាហ្នឹងតដល់ security បានប្រើបានអាហ្នឹងគឺមានរបៀបប្រភេទគេហៅថា check មុននឹង request ចូលដល់ function ណាហ្នឹងហើយប៉ុន្តែអានេះខ្ញុំគាត់តែឧទាហរណ៍ទេខ្ញុំលុបឆៅវិញដែរហើយអ្វីដែលខ្ញុំចង់បង្ហាញគ្នាបន្ថែមព្រោះដោយសារតែមើលខ្ញុំគិតថាអានេះអាប្រភេទ limit ហ្នឹងយើងគួរតែ limit នៅក្នុងបាច់ក្បាលឬក៏បាច់ក្បាលដែរព្រោះដោយសារតែអាហ្នឹងតាមចិត្តដែរទេហើយខ្ញុំក៏ប្រាប់លក្ខខណ្ឌក្នុងការ check មិញដែរណាដែល function ដែលរបៀបក្នុងការ check មិញខ្ញុំគឺខ្ញុំ checkតែតតនឹង file បាន file size ហើយយើង get មកហើយយើងឆិចយើង convert ឧទាហរណ៍យើងចង់ limit file size ទំហំតែ1 megabyte អញ្ចឹងយើងអាចឆិច internet មកឆិចដាក់ថា 1 megabyte 2 byte អញ្ចឹងទៅអញ្ចឹងវានឹងចេញទំហំនេះតែអាចឆិចទេណាខ្ញុំខ្លាចគ្នាអាចឆិចដាក់1 megabyte 2 byte អញ្ចឹងវាចេញនេះឃើញអញ្ចឹងនេះបើសិនជាយើងចង់ឲ្យ file size របស់យើងទំហំត្រឹមតែ 1 megabyte បើសិនជាធំជាង 1 megabyte គឺអត់ឲ្យចូលទេអញ្ចឹងគ្នាអាចធ្វើការ check បានយកលេខ 10,000 អេមិនមែន 10,000 ទេនេះទៅចូលលៀនណាយកអាហ្នឹងលៀនហ្នឹងទៅគឺទៅដាក់ទៅបើសិនជាធំជាងហ្នឹងគឺអត់ឲ្យទៅមុខទៅព្រោះដោយសារតែ file multipart file គឺវាគិតជា byte វាមិនគិតជាទំហំអីផ្សេងទេអូខេហ្នឹងហើយហើយអ្វីខ្ញុំចង់ប្រាប់មួយទៀតគឺតកតទៅនឹងនេះគឺតកតនឹង property ដែលយើងអាចប្រើប្រាស់សម្រាប់ servlet multipart file ព្រោះដោយសារតែអាហ្នឹងគឺនិយាយរួមទៅ servlet នាងដឹងណា servlet គឺជាអ្នក handle ទៅលើ server សម្រាប់ java គឺសម្រាប់ web server លើ java គឺ servlet ជាអ្នក handle ឲ្យទាំងអស់មានថា request មានអីខ្លះគឺ servlet ជាអ្នក handle ឲ្យ response មានអីខ្លះក៏ servlet ជាអ្នកធ្វើការវិញដែរអូខេអញ្ចឹងក្នុងនេះក៏វាមានប្រភេទ property មួយចំនួនដែលគ្នាគួរតែដឹងដូចជាតកតនឹង spring.servlet.multipart .multipart.enable គឺដើម្បីបញ្ជាក់ថាយើងចង់ enable ឲ្យគេប្រើប្រាស់ multipart file អត់អូខេជាទូទៅគឺ default គឺវា enable គឺ true ព្រោះដោយសារតែវាកន្លែងហ្នឹងគឺយើងអាចធ្វើការបិទបានឧទាហរណ៍យើងអត់ចង់បើកឲ្យគេ upload អីចឹងណាអញ្ចឹងអាចបិទបានហើយបើតកតនឹង thread hole នេះខ្ញុំភ្លេចបាត់ហើយខ្ញុំឆ្លប់ឆាយលើកមុនប៉ុន្តែឥឡូវភ្លេចអីអត់ចាំទេណាលក្ខណៈថាអត់ដែរធ្វើមួយវាផងហើយសុបីអានតែប៉ុណ្្នឹងអានតែប៉ុណ្្នឹងក៏អត់យល់ដែរអូខេហ្នឹងហើយអញ្ចឹងអាណាខ្ញុំដឹងគឺខ្ញុំប្រាប់អាណាខ្ញុំអត់ដឹងក៏ខ្ញុំអត់ហ៊ាននិយាយដែរព្រោះអត់ដែរប្រើអញ្ចឹងទៅខ្លាចនិយាយទៅខុសណីអញ្ចឹងណាអូខេយើងមកមើលបន្តទៀតតកតនឹង make file size ដែល make file size ហ្នឹងគឺគេប្រើសម្រាប់limit ទៅតាម file នីមួយៗអូខេមានថា file មួយហ្នឹងចាប់បានទំហំប្រហែល megabyte អញ្ចឹងទៅបើសិនជាធំជាងហ្នឹងគឺservlet ជាអ្នក handle ឲ្យយើងថា file ហ្នឹងធំអត់ឲ្យ upload ចូលបានទេហើយវាមានទម្រង់ format របស់វាដែរនេះបើ megabyte ដាក់ថា MB ទៅ kilobyte ដាក់ KB ទៅហើយបើ byte ដាក់ B អញ្ចឹងទៅអូខេអាហ្នឹងបែបអញ្ចឹងអូខេហើយបើតកតងទៅនឹង make request size អានេះគឺតកតងទៅនឹងប្រភេទគេហៅថាសរុបមិនឧទាហរណ៍ថាយើង upload batch file
upload file ច្រើនណាស់5 file ចុះហើយយើងដាក់ make request size ត្រឹមតែ5 megabyte ឯងហើយស្រាប់តែ5 file ហ្នឹងលើស5 megabyte ទៀតអញ្ចឹងគឺវាស្រុក error មកលក្ខណៈថាអាប្រភេទ make request size ហ្នឹងគឺវាគិតមក request មក request ហ្នឹងមក request multiple ហ្នឹងធំបំផុតប្រមាណបើសិនជាលើសពីហ្នឹងគឺវា reject ចោលមកមែនថាបើសិនជាទំហំ megabyte វាគិតថាគិត file បូកចូលគ្នាទាំងអស់មាន5 file លើសពី5 megabyte គឺវា reject ចោលទោះយើទៅទោះយើង upload មក file ក៏ដោយទោះមកបើសិនជាមក file ធំជាង make request size ក៏វាធ្វើការ through វាធ្វើការ reject ចោលដែរអូខេអញ្ចឹងតទៅនឹងអានេះគឺខ្ញុំប្រើ3ហ្នឹងគឺspring servlet multipath enable អញ្ចឹងយើងទៅប្រើនឹងអស់គ្នាដោយខ្ញុំចូលទៅកន្លែងនេះក៏ប៉ុន្តែប្រភេទ property ប្រមាណនេះគឺវាជួយយើងច្រើនមែនតើវាជួយ handle វាជួយឲ្យ application របស់យើង limit កុំឲ្យគេមកញញាច់ច្រើនអញ្ចឹងណាមិនថាគេ upload file ធំៗអញ្ចឹងទៅអញ្ចឹងវាជួយយើងតើមានអត់ជួយណាអញ្ចឹងយើងវាយមក spring .servlet នេះអូខេហើយយើងដាក់ true ទៅព្រោះយើង enable វាបន្តមក make request file size ខ្ញុំយក1 megabyte និយាយទៅយករបស់ default មកប្រើទាំងអស់អត់មានកែប្រែទេឬក៏គ្នាយើងចង់កែប្រែក៏ប្រែតាមចិត្តទៅក៏ប្រែតាមចិត្តណាអូខេឬក៏គ្នាអាចធ្វើការ test បាននេះឥឡូវឧទាហរណ៍ថាខ្ញុំដាក់250 kilobyte ចុះអូខេចាំមើលខ្ញុំរ៉ាន់ណាមិនថាមក request មក file គឺខ្ញុំឲ្យមានមក file ឲ្យទំហំតូចធំបំផុតគឺ250 kilobyte បើសិនជាធំជាង250 kilobyte គឺខ្ញុំឲ្យទៅមុខឯងគឺខ្ញុំ reject ចោលអញ្ចឹងខ្ញុំធ្វើការ upload check នេះម្ដងទៀតនេះទៀងឃើញ maximum upload size exceed it អូខេគឺមិនអាចទៅមុខបានទេព្រោះរសាតវាធំពេកអញ្ចឹងឥឡូវខ្ញុំដាក់300 it's okay ណា300ព្រោះរសា file ខ្ញុំ upload មិញគឺទំហំគឺ266 kilobyte ណាអញ្ចឹងចុចទៅ upload ចូលឃើញទេចូលធម្មតាអូខេហើយនេះគឺដូចជាខ្ញុំនិយាយអញ្ចឹងគឺវាសរុបទាំងអស់បើសិនជាទំហំ file ធំជាង10 megabyte ទៀតគឺវាអាចទៅមុខទេអានឹងបែបអញ្ចឹងណាអូខេខ្ញុំសុំដាក់មក megabyte វិញទៅអូខេអញ្ចឹងមើលខ្ញុំគិតថានៅក្នុងវីដេអូនេះខ្ញុំបង្ហាញគ្នាយើងតែប៉ុណ្្នឹងទេគ្នាយើងមានចំណងកន្លែងណាគឺអាចធ្វើការសាកសួរបន្ថែមបានណាអូខេអាចធ្វើការសាកសួរបន្ថែមបានអញ្ចឹងនៅក្នុងវីដេអូក្រោយគឺយើងនឹងរៀនតាក់ទងនឹងទៅនឹងការ read file ហ្នឹងមកវិញបន្ទាប់មកយើងយក file បង្ហាញនៅលើ browser ពុទ្ធសាសតែឥឡូវយើងឃើញថាយើងអាច upload file បានហើយប៉ុន្តែយើងអាច open file មួយហ្នឹងនៅលើ browser បានទេវាអត់ស្គាល់មានថាយើងអត់អាចបើករូបភាពហ្នឹងនៅលើ internet នៅលើ network បានទេពុទ្ធសាសតែយើងអត់ link វាឲ្យចេញមកក្រៅអានឹងរបៀបនៃការធ្វើវាគឺយើងត្រូវការបង្កើត endpoint មួយបង្កើត endpoint មួយសម្រាប់ទៅទាញរូបភាពនឹងមកបង្ហាញអញ្ចឹងណាអូខេអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតណាគ្នាយើងអញ្ចឹងនៅក្នុងវីដេអូនេះគ្នាយើងមានចំណងកន្លែងហ្នឹងគឺអាចធ្វើការសាកសួរបន្ថែមបានអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេថ្ងៃនេះណាអរគុណច្រើនគ្នាយើងចំណាយពេលដែលបានចំណាយពេលមករៀនជាមួយខ្ញុំណាអូខេអរគុណច្រើនជម្រាបលាគ្នាយើងបាយបាយរីត្រៃសុស្ដីបាយបាយអូខេ